ចាយើងទៅមើលរឿងប្រេឈើវិញម្ដងចាគឺរឿងឈើចាគឺនៅឯខាងត្បូងឃុំចាដោយរជនធនជាដឹកឈើប្រណិតហ្នឹងចាគឺពីគ្រឿងទៅបានកម្លាំងកោចល័តចាប់ខ្វាត់បាននៅពេលដែលនាំចេញទៅឯប្រទេសវៀតណាមចាគឺនៅឯតាមច្រកទន្លួងនៅខេត្តត្បូងឃុំលោកព្រៀបគិរាតចាគឺមន្ត្រីកោចល័តគឺបានថ្លែងប្រាប់អ្នកសារព័ត៌មានឲ្យដឹងដែរថារជនធនជាដឹកឈើប្រណិតចំនួន2គ្រឿងត្រូវកម្លាំងកោចល័តរបស់លោកគឺចាប់ខ្វាត់នៅរសៀលថ្ងៃទីចាគឺនៅថ្ងៃនេះចាថ្ងៃនេះហ្នឹងមិនដឹងជាម្សិលមិញឬថ្ងៃនេះទេណាចាគឺស្ថិតនៅក្នុងឯស្រុកមេមត់ខេត្តត្បូងឃ្មុំគណៈដឹករថយន្តទាំងនេះហ្នឹងកំពុងតែធ្វើដំណើរនាំឈើប្រណិតបំរុងចេញទៅឯប្រទេសវៀតណាមតាមច្រកទន្លូននិងទន្លេចាមចាគឺនៅក្នុងខេត្តត្បូងឃ្មុំមន្ត្រីកោចល័តដដែលរូបនោះបានបញ្ជាក់ថាការចុះបង្ក្រាបប្រជជនធនធំដឹកឈើប្រណិតនេះគឺធ្វើឡើងដោយកម្លាំងកោចល័តក្រោមការចងអល់បង្ហាញពីលោកកាសធិរាប្រធាននាយកដ្ឋានកោចល័តសហការជាមួយនឹងកម្លាំងអាវុធហត្ថលើផ្ទៃប្រទេសនិងអាវុធហត្ថខេត្តត្បូងឃ្មុំដែលមានការសម្របសម្រួលពីព្រះរាជវិចិត្រការិយាអញ្ញាខេត្តត្បូងឃ្មុំលោកហៀងសុភ័ក្រព្រមទាំងមានការចូលរួមពីអភិបាលខេត្តត្បូងឃ្មុំព្រមទាំងកម្លាំងកោចប្រចាំមាត់ច្រកផងដែរលោកព្រៀបគិរាតបានបញ្ជាក់អះអាងថាគឺរថយន្តដឹកឈើប្រណិតទាំងពីរគ្រឿងគឺมันមានឯកសារអ្វីទាំងអស់ទើបកម្លាំងកោចល័តបង្ក្រាបបានដូចចាគឺបានយ៉ាងដូចនេះរថយន្តធនយៈដឹកឈើប្រណិតពីរគ្រឿងដែលត្រូវកម្លាំងកោចល័តចាប់បាននៅពេលនេះគឺមួយគ្រឿងហ្នឹងកំពុងធ្វើដំណើរជិះចេញពីផ្លូវជាតិលេខ7ប្រមាណ10គីឡូម៉ែត្រនិងមួយគ្រឿងទៀតជិះចុះពីផ្លូវជាតិប្រមាណ2ទៅ3គីឡូម៉ែត្រស្ថិតនៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំប្រភពដដែលចាគឺប្រភពព័ត៌មានបានឲ្យដឹងថាគឺគឺបានលួចប្រាប់ថាជើប្រណិតដែលដឹកដោយរជនធនយៈធំធំតែងតែលួចចូលចេញចូលតាមច្រកទន្លេស្ទើរតែរៀងរាល់យប់ហើយយប់ចាគឺមួយយប់យប់ហ្នឹងគឺมันក្រោមពី10ទៅ20ឡានទេហើយក្នុងមួយឡានធំហ្នឹងគឺมันក្រោមពី3ទៅ40ម៉ែត្រគីបចាគឺហើយសត្វតែជាជើប្រណិតប្រភេទសក្រំក្នុងនឹងកកចាអានឹងកម្មការលួចសັບប្រាប់ព័ត៌មាននៅក្បែរក្បែរនោះហ្នឹងណាថាជារៀងរាល់យប់ចាមួយយប់មួយយប់ហ្នឹងគឺ10ទៅ20ឡានតែនេះតាមថ្ងៃនេះតាមបានចាំម្ដងចាប់បាន2ដងចាពីឡានហ្នឹងចាកន្លងមកសង្ំសុកដែរតាចាគេអត់សូវលើកហ៎ចាអ្វីដែលចាប់អារម្មណ៍រតនគិរីមណ្ឌលគិរីព្រះវិហារចាកាចេះស្ទឹងត្រៃហ្នឹងគឺចាប់អារម្មណ៍ខ្លាំងជឿច្រើនណាចាដល់ពេលអញ្ចឹងត្បូងឃុំថាហ៎គេចាប់អារម្មណ៍ខេតទាំងអស់នោះហើយអញ្ចឹងយើងសង្ំសុកទៅមកថ្ងៃ10 20ឡាន10 20ឡានទៅចាំគេចាប់ចាំគិតទៀតចាចាមានអ្វីបន្ថែមទៀតទេចាចាអត់ទេមន្ត្រីរបស់យើងដូចឃើញមានឃើញមន្ត្រីរដ្ឋបាលប្រៃឈើចុះទៅអត់ចាដូចជាមានការសហការច្រើនដែរណាកោចល័តចាគឺនឹងអាវុធហត្ថប្រទេសហ្នឹងចាគឺនៅខាងត្បូងឃ្មុំទីទាំងប្រទេសនឹងក្រុមហ៊ុនសហការជាមួយគ្នាចាគឺនឹងនឹងលោកអភិបាលខេត្តដែរចាគឺអភិបាលខេត្តត្បូងឃ្មុំក៏សូមចាគឺជាការសាទរមួយដែរចំពោះការចូលរួមរបស់លោកអភិបាលខេត្តចាគឺថាខេត្តថ្មីផងខេត្តត្បូងឃ្មុំទើបតែបបាយទៅពីកំពង់ចាមតែគាត់ថាមួយថ្ងៃ10 20ឡានតែចាប់បានតែ2ឡានគេដឹកយប់ចាគេដឹកថ្ងៃទេចាបើលោកចុះទៅពេលថ្ងៃចឹងចាប់បានតែ1ឡាន2ឡានអញ្ចឹងហើយហើយសួរថាខាងមន្ត្រីរដ្ឋបាលព្រៃឈើដឹងអត់ចាច្បាស់ជាដឹងហើយព្រោះនេះជាការងាររបស់លោក10 20ឡានមិនធម្មតាទេចាហើយឡាននេះមិនមែនឡានតូចទេរដងចាប្រកបចាតិចតួចទេនៅឡានសំយ៉ងអីឡានសំយ៉ងតិចតួចមានអញ្ចឹងអត់អីទេតិចតួចតែនេះឡានធំណាចាហើយឆ្លងកាត់នៅទឹកដីខេត្តត្បូងឃ្មុំមួយទាំងមូលយើងឃើញមិនមែនគាត់មើលមិនឃើញទេចាកន្លងមកយើងឃើញព័ត៌មានមន្ត្រីសមត្ថកិច្ចរបស់យើងស្ទាក់ឡានចាដឹកឈើធំធំយកឡានតែស្ទាក់ពីមុខតែម្ដងពេលខ្លះអាចក្លាប់ទៅទៀតពេលខ្លះមានគ្រោះថ្នាក់ចរាចរណ៍ទៅទៀតចាធ្លាក់មកទៅខ្ជាក់ឈើចេញមកក៏ឃើញដែរដោយសារតើឡានខ្លះ
ជីកកិច្ចពីមន្ត្រីរបស់យើងចូលទៅក្នុងព្រៃចាចូលបាត់ប៉ុន្តែឃើញអាចបានចាប់អ្នកបើកសោះគឺបានតាឡានអីរត់កិច្ចតាមណារួចហ្នឹងចាតែកន្លងមកឈ្មោះធំធំនៅខេត្តកំពង់ធំឯហ្នឹងចាចាប់បានតែមកតាហើមចរិតចេញមកវិញជប់លៀងកិលចាចាគាត់ថាធ្វើអីគាត់កើតឥឡូវនេះបន្តទៀតហើយចាប់បានតាឡានទេម្ចាស់មិនដឹងនៅណាទេចាចាប់បានតែ2ឡានទេយើងសាទរសម្រាប់ការចាប់ប៉ុន្តែយើងអត់ចង់ឃើញរូបភាពអញ្ចឹងទេយើងចង់ឃើញរូបភាពចាប់បានមេឈ្មោះតែធំតែម្ដងចាដោយសារឥឡូវបើយើងចាប់បានទាំងអ្នកបើកបោះយើងអាចដឹងថាចេញពីប្រភពណាចាចាហើយក៏សង្ឃឹមថាលើក្រោយៗបើតាមព័ត៌មាននៅក្បែរក្បាលនោះគេប្រាប់ថាដល់10គ្រឿងដល់ទៅ20អញ្ចឹងចាសង្ឃឹមថាលើក្រោយមិនបានដល់20ក៏អាចបានដល់10ដែរណាពេលខ្លះអ្នកដែលជាតកងបើកបោះហ្នឹងក៏គាត់មិនដឹងដែរចាពេលខ្លះណានិយាយតែរោស៊ីឈើដោយរោស៊ីគ្រឿងញៀនអញ្ចឹងគាត់ថាគ្រឿងញៀនស្រួលលាក់ចាឈើវាពិបាកលាក់គេអត់មានឲ្យជួបគ្នាតតល់ញ៉ៃគ្នាទេគេញ៉ៃតែតាមទូរស័ព្ទទេចាហោះដឹកពីតំបន់នេះទៅតំបន់នេះចាតម្លៃប៉ុន្មានអញ្ចឹងទោះចាប់បានតកងក៏ប្រហែលជាមិនមានប្រយោជន៍ដែរសំខាន់គឺមន្ត្រីរបស់យើងនឹងស្រាវជ្រាវចាបន្តថាគាត់ដឹកចាអាចតាមទៅដឹកទៅកន្លែងណាហើយអ្នកណាជាអ្នកទទួលអ្នកណាជាអ្នកប្រតិបត្តិការនៅរឿងនេះជឿជាក់ថាមានជំនាញគ្រប់គ្រាន់ចានៅក្នុងការស៊ើបអង្កេតរោគមេខ្លោងធំគ្រឿងញៀនចាមេខ្លោងធំប៉ុណ្ណានៃជនជាតិគេចាដល់នៅក្នុងគុកជនជាតិគេផ្សេងចាបញ្ជាចេញមកក្រៅនៅស៊ើបដឹកចាមួយវិញទៀតដូចម្លែថាដុកឈើរោគគ្រឿងធំស្រីមេស្រួលជាងគ្រឿងញៀនក៏ប៉ុន្តែគ្រឿងញៀនពេលខ្លះឡើងឆ្លងមកប្រទេសមកដល់ក្នុងប្រទេសយើងគឺអាចចូលបានបានន័យថាអញ្ចឹងការដែលរកនៅមេខ្លោងដុកឈើនោះគឺប្រហែលជាមានប្រវត្តិដល់គ្រឿងញៀនចាយើងមិនប្រវត្តិដល់គ្រឿងញៀនទេឲ្យតែគាត់មានឆន្ទៈនៅក្នុងការធ្វើហើយឥឡូវនេះយើងឃើញថាបញ្ហាប្រៃឈើជាបញ្ហាដ៏រសើបមួយចានៅខេត្តណាក៏ដឹងដែរចាហើយអភិបាលខេត្តនីមួយៗក៏ដឹងទាំងអស់ដែរសាតែសម្ដេចតេជោនឹងក៏បានប្រកាសឲ្យគ្រប់ចាគឺអភិបាលខេត្តទាំងអស់មានចាសមត្ថកិច្ចក្នុងការបង្ក្រាបនៅបទល្មើសប្រៃឈើចាដែរផ្ទាល់មិនបាច់កាលពីមុនយើងមានច្រើនក្រសួងចូលរួមចាស់ពាក់ព័ន្ធអញ្ចឹងតែលោកអភិបាលខេត្តថាគាត់មិនសូវហ៊ានពាក់ព័ន្ធប្រមាណនេះគាត់តែធ្វើរឿងផ្សេងតែឥឡូវអត់នេះគឺទម្លាក់ភារកិច្ចនេះទៅកាន់គាត់យើងឃើញរូបភាពមិញហ្នឹងគឺមានចូលរួមពីលោកអភិបាលខេត្តដែរចាសូមមិនបន្ថែមទៅទៀតខាងត្បូងឃ្មុំចាព្រោះខាងត្បូងឃ្មុំក៏ច្រើនដែរឥឡូវនេះប្រៃឈើហ្នឹងហោចបដាបដាហើយមួយថ្ងៃ10 20ឡានមិនធម្មតាពេលខ្លះប្រហែលជាអាចជាខេត្តដែលឆ្លងកាត់ក៏ថាបានដែរចាយើងអត់ទាន់ដឹងថាយ៉ាងម៉េចដែរណាតែបើថាជាខេត្តណាវិញតែយើងគិតមើល10 20ឡានមិនមែនថាឡានហ្នឹងដើមឈើហ្នឹងគឺដើមរាប់រយឆ្នាំតែការឡានក្នុងរយៈពេលតែប្រហែលថ្ងៃចាគឺថាកាប់មួយថ្ងៃ 5,500 ដើមចាកាប់តែមួយផ្លែទេតែដាំសួរថាដាំប្រហែលឆ្នាំមិនធំបានប៉ុណ្ណឹងចាចាអញ្ចឹងយើងជាកូនខ្មែរចាយើងស្រឡាញ់ណាស់ព្រៃឈើស្រឡាញ់សម្បត្តិធម្មជាតិរបស់យើងប៉ុន្តែយើងសួរថាតែឈ្មោះស្រឡាញ់ទេគេមិនស្រឡាញ់ទេពេលខ្លះឈ្មោះមិនមែនជនជាតិយើងផងហ្នឹងចាជនជាតិគេហ្នឹងជនជាតិយើងឲ្យតែបានប្រយោជន៍នឹងរួមសហការជាមួយគេចាអញ្ចឹងសូមឲ្យតឹងរឹងបន្តិចនៅបញ្ហានេះចាសូមឲ្យព្រៃឈើរបស់យើងបាននៅគង់វង្សទៅចាតិចទៀតកុំឲ្យមានបញ្ហាចឹងចាកូនឆៅក្រោយណាអត់ស្គាល់អត់មានដើមឈើពិតប្រាកដឲ្យមើលមានត្រឹមជារូបភាពចានៅក្នុងសភៅចា